សួស្តីទាំងអស់គ្នាម្ដងទៀតវិលមកជួបគ្នាសាជាថ្មីនៅវីដេអូរៀនភាសាចិនងាយប្រចាំថ្ងៃហើយនេះគឺជាវីដេអូទី57វីដេអូនេះខ្ញុំមានពាក្យ3ណាហើយពាក្យ3មានពាក្យ1គឺវាន័យដូចនេះហើយពាក្យ1ទៀតគឺពាក្យថ្មីអូខេតោះឥឡូវយើងចាប់ផ្ដើមអញ្ចឹងពាក្យទី1ដែលខ្ញុំលើកមកបរិញ្ញានៅក្នុងវីដេអូនេះគឺពាក្យថាពៀអីគេពៀណាពួកយើងប្រែថាកុំកុំពៀវាស្មើនឹងពាក្យមួយទៀតពូយោខ្ញុំសូមបញ្ជាក់ផងដែរចំពោះកន្លែងនេះណាតាមពិតជាទូទៅគឺអក្សរពូគឺសំឡេងទី4ពូប៉ុន្តែក្នុងច្បាប់ភាសាចិនកណ្ណាអក្សរពុហ្នឹងគឺខាងក្រោយវាគឺសំឡេងទី4អញ្ចឹងវាប្រែទៅសំឡេងទី2អញ្ចឹងពូយោមិនមែនពូយោទេគឺពូយោអូខេពូយោពួកយើងប្រែថាមិនត្រូវណាមិនត្រូវពូយោមិនត្រូវពូយោអញ្ចឹងខ្ញុំឲ្យគ្នាឧទាហរណ៍ដែលបដាតែម្ដងខ្ញុំដាក់ថាពៀសរពៀសរអូជិតោពៀសរ我知道你想说什么了？别说我知道你想说什么了。别说我知道你想说什么了。两边，别说我知道你想说什么了。恭喜耶！恭喜耶！我知道你想说什么了。用当谈的张你耶哎嗨，别说恭喜耶哎，没给力没有感觉呢，别说恭喜。我知道你想说什么了。ខ្ញុំដឹងថាអ្នកចង់និយាយអីហើយ។ពាក្យ说我知道你想说什么了。អូខេ។នេះពាក្យឃ្លាទី1ឃ្លាទី2ឃ្លាទី1ឃ្លាទី2ខ្ញុំឲ្យសម្រាប់ពាក្យពូយោខ្ញុំដាក់ថាពូយោពូយោ跟他说不要跟他去不要跟他去，他也不知道，自己想去哪里。不要跟他去，他也不知道自己想去哪里。不要跟他去，他也不知道自己想去哪里。慢点点，不要跟他去，他也不知道自己想去哪里。不要门头跟他去，门头都去没关的。不要跟他去，门头都去没关的。他也不知道自己想去哪里。quát có mình đăng thá, quát có mình đăng thá, luôn ai chưa chỉ bây giờ riêng hai nhảy, chưa chỉ luôn ai sáng chỉ là để chọn tàu nào đây. Mình tới từ chủ mối quát thì quát có mình đăng thá, luôn ai chọn tàu nào đây. Bù yêu cần thá chỉ, thá也不知道自己想去哪里. OK.ជាសកម្មពុយចាំបានប៉ុណ្ណឹងឥឡូវខ្ញុំមានពាក្យថ្មីមួយទៀតពាក្យមួយទៀតឲ្យឃ្លាទីហោទីមួយទៀតខ្ញុំដាក់ពាក្យថាពូយ៉ងណាពូយ៉ងពូយ៉ងប្រែថាមិនបាច់ពូយ៉ងមិនបាច់មិនចាំបាច់ណាពូយ៉ងពូយ៉ងសមាជិកវាអាចស្មានពាក្យមិនត្រូវការអញ្ចឹងដែរណាពូយ៉ងរួមពូយ៉ងមិនមិនត្រូវការមិនចាំបាច់អីចឹងណាមិនបាច់ចេះខ្ញុំមកឃ្លាឧទាហរណ៍យ៉ាងខ្លីគឺខ្ញុំដាក់ថានី
不用去，你不用去，我一个人就行了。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 念门麦到的，你不用去，念门麦到的，我一个人就行了。用门的爱班来，一个人门的爱，我一个人用门的爱就那个高个能啊。哪一层呢？高个能行，不用白读班，班行行了，班呢班呢行了行了班呢，你不用去，我一个人就行了。那我们班到这个用我们的班呢 ，OK 行了行了 ，OK， 你就不用白读我们班，有的好，用特殊的你要是，有的用给他。你要加菜吗？就加菜嘛，好不要。这就按着他不要，就搞不用，不要，就加别按内板，看见呐？啊，对的，老兄，看不用讲，但内可能内他们办能生得讲，比较快快，本身用面内用讲，做那边那点的呐。OK， 这样子看不完，就题目就别，不要，别说，我知道你想说什么了。别说我知道你想说什么了，不要跟他去，他也不知道自己想去哪里。不要跟他去，他也不知道自己想去哪里。不用，你不用去，我一个人就行了。你不用去，我一个人就行了。OK， 将用，mình vẫn đang xem video nè, vẫn đang nhóm xong phần bổ sung tiếp để xem, chỉ tụt tới nhóm khởi miền nè để lên làm YouTube mà chậm đốn quạt bảo bạc non ca tầm nè thần long với nhóm á, quạt bảo bạc quạt trăng chat nhà xe móc cứ viết mình đôi Facebook ấy tay viết bảo bạc mình tên, nè nghe anh chăng bảo sao là bổ sung ai follow nhóm ai nhà xe ở nhóm tam để dựng page Facebook của bạn đây.ដោយសារ page Facebook ខ្ញុំនឹងផ្ដល់ link ខាងក្រោមបើយើងអាចចូលទៅមើលតាម link ខាងក្រោមក្នុង description ទៅហើយបើយើងអាច follow តាមនឹងដោយសារ Facebook វាស្រួលតែអ្នកទៅដល់ទៅពេលដែលពួកយើង comment ចូលទៅគឺវាឲ្យ notification ឲ្យខ្ញុំឃើញណាប៉ុន្តែបើសម្រាប់YouTube គឺអត់មានទេខ្ញុំតែឆែករងាយខ្ញុំឆែកខ្លួនឯងអញ្ចឹងខ្ញុំឆែកមើលតែមានអ្នកណា comment អញ្ចឹងណាអញ្ចឹងបើសិនពួកយើងអាចផ្ញើអាចតាម Facebookpage ក៏បានដែរ Facebook page ហ្នឹងគឺខ្ញុំដាក់ link នៅខាងក្រោមពួកយើងចូលទៅតាមហ្នឹងទៅហើយមានបញ្ហាអីពួកយើងអាច comment នៅតាមហ្នឹងសួរនាំឲ្យដូចថាប្រហែលថ្ងៃមុនមានកូនសិស្សគាត់សួរទៅតាមហ្នឹងដែរណាចឹងខ្ញុំយល់ថាវាស្រួលជាងដោយសារយើងអាចតំណាក់តំណងគ្នាល្អផ្សាយជាង YouTube ណាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយយើងចាំជួបគ្នានៅវីដេអូក្រោយ